ភិបាលស្រុកលវីអែមប៉ាងចេញពីតំណែងមួយរំពេចក្រោយធ្លាយរឿងសោកលុយដូរទៅកាន់តំណែងអភិបាលក្រុងអរ៉ៃខ្សាត់ប្រមត្រទេសិកជនលោកកនសុកៃត្រូវអស់តំណែងជាអភិបាលស្រុកលវីអែមដែលខ្លួនធ្លាប់ឃុំក្រុងប្រមាណ4ទៅ5ឆ្នាំកន្លងមកសម្ដេចនាយករដ្ឋមន្ត្រីហ៊ុនម៉ាណែតបានចេញអនុក្រឹត្យដកលោកកនសុកៃចេញពីតំណែងអភិបាលស្រុកលវីអែមខេត្តកណ្ដាលនៅថ្ងៃទី8ខែតុលាឆ្នាំ2024នេះគឺមិនដល់24ម៉ោងនោះទេបន្ទាប់ពីសម្ដេចនាយកហ៊ុនសែនប្រធានព្រឹទ្ធសភាទម្លាយសារអំពីការបោកប្រាស់របស់លោកលីសាម៉េតលើមនុស្សមួយចំនួនដោយក្នុងសារនោះក៏បានបង្កប់រឿងសោកប៉ាន់របស់លោកកនសុកៃផងដែរផ្អែកតាមសាររបស់សម្ដេចប្រធានព្រឹទ្ធសភាដែលបង្ហោះនៅល្ងាចថ្ងៃទី7តុលាលោកលីសាម៉េតដែលមានងារជាឯកឧត្តមបណ្ឌិតនិងជាអ្នកអគ្គញាផងនោះបានយកប្រាក់300,000 ដុល្លារពីលោកកនសុកៃជាអភិបាលស្រុកលវីអែមដើម្បីរត់ការឲ្យលោកកនសុកៃបានទៅកាន់តំណែងជាអភិបាលក្រុងអរ៉ៃខ្សាត់ឯនោះវិញបច្ចុប្បន្នលោកចន្ទរាជាអភិបាលក្រុងអរ៉ៃខ្សាត់គ្មានអ្នកណាផ្សេងឡើយគឺលោកកនសុកៃខ្លួនឯងតែម្ដងដែលជូនដំណឹងទៅសម្ដេចពីរឿងអស់លុយ300,000នេះទៅលើលោកលីសាម៉េតលោកកនសុកៃត្រូវបានតែងតាំងឲ្យកាន់តំណែងជាអភិបាលស្រុកលវីអែមតាំងពីខែមីនាឆ្នាំ2020មកចំពោះរឿងលោកលីសាម៉េតសម្ដេចប្រធានព្រឹទ្ធសភាអះអាងថាលោកធ្លាប់បោកប្រាស់បានប្រាក់ដល់ទៅ10លានដុល្លារពីបុគ្គលម្នាក់កាលពីឆ្នាំ2022ហើយក៏ហក់ថាយកទៅជូនសម្ដេចកាលនោះលោកត្រូវបាននាំខ្លួនទៅសួរនៅឯស្នងការដ្ឋាននគរបាលរាជធានីភ្នំពេញនិងបានប្រគល់ប្រាក់10លានដុល្លារនោះទៅឲ្យម្ចាស់ដើមវិញបើតាមសារលើទំព័រ Facebook របស់សម្ដេចដូដែលលោកលីសាម៉េតនៅបោកប្រាស់អ្នកផ្សេងទៀតតាមរយៈការប្រើឈ្មោះសម្ដេចបានស្នើឲ្យលោកឧបនាយករដ្ឋមន្ត្រីកើតរដ្ឋមន្ត្រីក្រសួងយុតិធម៌ធ្វើកិច្ចការជាមួយតុលាការដើម្បីការពារទ្រព្យសម្បត្តិរបស់លោកលីសាម៉េតទុកសងដល់អ្នកដែលចាញ់បោកលោកលើសពីនេះអតីតនាយករដ្ឋមន្ត្រីជិត4ទសវត្សថែមទាំងស្នើឲ្យកម្លាំងសមត្ថកិច្ចតាមឃ្លាំមើលលោកលីសាម៉េតឲ្យជាប់កុំឲ្យរត់រួចពីសំណាញ់ច្បាប់